ចាជឿជាក់ថាប្រិយមិត្តទូទាំងសិកជនទាំងអស់នឹងចង់ដឹងថាតើនៅក្នុងគណៈពេលនេះយើងនឹងធ្វើអ្វីចាយើងនឹងធ្វើការចាប់រង្វាន់ពីក្រុមហ៊ុន True Money នៅក្នុងកម្មវិធីផ្ញើភ្លាមឈ្នះភ្លាមពីក្រុមហ៊ុន True Money ហើយសម្រាប់នៅក្នុងសប្តាហ៍នេះយើងនឹងធ្វើការចាប់រង្វាន់ម៉ូតូមួយគ្រឿងសម្រាប់អ្នកដែលបានផ្ញើទឹកប្រាក់ទៅកាន់ក្រុមគ្រួសារក៏ដូចជាបងប្អូនចាបាទសាច់ញាតិបាទទូទាំងប្រទេសហ្មងឲ្យតែសាច់ញាតិនៅកន្លែងណាផ្ញើទៅកន្លែងហ្នឹងទៅបាទគឺអត់ខុសទេបាទហើយជាពិសេសងាយស្រួលមែនទែនបាទសម្រាប់បងប្អូនទាំងអស់គ្នាហើយរៀបតែពិសេសទៅទៀតឥឡូវនេះយើងមានកម្មវិធីក្នុងការផ្សងសំណាងជូនទៅដល់អតិថិជនដែលគាត់បានផ្ញើបាទគាត់ថាបានដាក់ណាបាទអញ្ចឹងទៅគឺយើងមានឱកាសឈ្នះរង្វាន់2ដងបាទគាត់ថាឈ្នះទឹកប្រាក់សពភ្លាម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 ហើយយើងក៏មានការចាប់នៅរង្វាន់ម៉ូតូបាទជូនទៅដល់អតិថិជនរបស់យើងដែលគាត់បានផ្ញើបាទដាក់លុយបាទដាក់ភ្លាមផ្ញើភ្លាមបាទផ្ញើភ្លាមឈ្នះភ្លាមចាជាមួយនឹងក្រុមហ៊ុន True Money ហើយអ្នកជឿជាក់ថាបងប្អូនដែលជាអតិថិជនរបស់ក្រុមហ៊ុន True Money កំពុងតែទន្ទឹងរង់ចាំថាថាអូរង្វាន់ដល់ពេលណាហើយចាហើយជម្រាបជូននូវព័ត៌មានទៅដល់បងប្អូនទាំងអស់គ្នាមួយទៀតបងប្អូនគ្រាន់តែដាក់លុយចាទៅខេត្តណាក៏ដោយគ្រប់សាខារបស់ True Money ចាហើយសម្រាប់រង្វាន់ម៉ូតូនេះយើងនឹងធ្វើការចាប់ឆ្នោតរៀងរាល់សប្តាហ៍សម្រាប់អ្នកដែលបានដាក់លុយទៅកាន់បងប្អូនក៏ដូចជាសាច់ញាតិគ្រប់ទូទាំងប្រទេសផងដែរឥឡូវនេះសូមធ្វើការចាប់ផ្ដើមផ្សងសំណាងជូនទៅដល់បងប្អូនជាឱកាសដ៏រំភើបសម្រាប់បងប្អូនហើយសូមបញ្ជាក់មួយទៀតបាទសម្រាប់បងប្អូនដែលគាត់ផ្ញើបាទកុំភ្លេចបាទទុកនៅវិក័យប័ត្របាទដើម្បីយើងផ្ទៀងផ្ទាត់នៅរង្វាន់បាទក៏ដូចជាលេខបាទកូដនេះផងដែរណាអរគុណឥឡូវដើម្បីកុំឲ្យបងប្អូនបាទទន្ទឹងរង់ចាំយូរខ្ញុំមកក៏សូមធ្វើការចាប់ផ្ដើមបាទចាប់នៅរង្វាន់បាទនៅដែលយើងនឹងមានការបាទចាប់ផ្ដើមចា៎ឥឡូវនេះខ្ញុំសូមធ្វើការរាប់ជូនចា៎ឲ្យបងសានចាំចុចចា៎តោះ1 2 3ចាប់ផ្ដើមបាទចង់ដឹងថាតើរង្វាន់បាទម៉ូតូបាទសម្រាប់សប្តាហ៍នេះបានទៅលើបងប្អូនដែលជាអតិថិជនរបស់ True Money បាទដែលគាត់នឹងបាទស្ថិតនៅខេត្តណាបាទក៏ដូចជាគាត់អញ្ជើញមកពីខាងណាផងដែរបាទអូខេបាទចា៎ហើយសូមជម្រាបជូនបងប្អូននៅព័ត៌មានមួយទៀតសម្រាប់សេវាកម្មរបស់ True Money នៅក្នុងការដាក់ប្រាក់ទេប្រាក់បងវិក័យប័ត្របើកប្រាក់បៀវត្សនឹងមានដាក់លុយនៅក្នុងទូរស័ព្ទដៃផងដែរចា៎គឺជាប្រម៉ូសិនពិសេសសម្រាប់បងប្អូនអាចធ្វើការងាយស្រួលនៅក្នុងការដាក់ដកលុយបានយ៉ាងងាយស្រួលបាទអរគុណឥឡូវនេះបាទចង់ដឹងថាតើអតិជនរូបណាដែលគាត់នឹងមានសំណាងខ្ញុំបាននឹងធ្វើការបញ្ឈប់បាទដើម្បីស្វែងរកអ្នកដែលមានសំណាងនៅពេលនេះតែម្ដង1 2 3អូហូយើងបានរកឃើញហើយបាទសម្រាប់បាទលេខដែលមានលេខវិក័យប័ត្រដែលអ្នកដែលមានសំណាងបានទៅលើលេខទូរស័ព្ទ086 412 412 424និងលេខប្រតិបត្តិការ26 91 38 34ដែលជាអតិជនរស់នៅខេត្តកំពង់ឆ្នាំងអបសាទរសាទរអតិជនបានដាក់ឈ្នះបាទរង្វាន់ម៉ូតូសម្រាប់សប្តាហ៍នេះបានទៅលើអតិជនដែលនៅខេត្តកំពង់ឆ្នាំងចាអបសាទរមែនទែនសម្រាប់បងប្អូននៅក្នុងខេត្តកំពង់ឆ្នាំងហើយជឿជាក់ថាបងប្អូនដែលមិនទាន់មានសំណាងឈ្នះនៅរង្វាន់ពី True Money យើងព្យាយាមបន្តទៀតពីព្រោះថារង្វាន់យើងធ្វើការចាប់រៀងរាល់សប្តាហ៍តែម្ដងចាហើយសម្រាប់ព័ត៌មានបន្ថែមបើសិនជាបងប្អូនមិនបានទស្សនាជាមួយនឹងកម្មវិធីតន្ត្រីពិសេសទេអាចអញ្ជើញទៅទស្សនាជាមួយនឹងគេហទំព័រផ្លូវការរបស់ក្រុមហ៊ុន True Money និងបានផ្ដល់ចាជាព័ត៌មានជូនទៅដល់បងប្អូនហើយបើសិនជាបងប្អូនមានការងឿងឆ្ងល់ចាបងប្អូនអាចបានទស្សនាអត់បានឃើញនៅផេកផ្លូវការរបស់ True Money ទេអាចទំនាក់ទំនងបានទៅតាមរយៈលេខទូរស័ព្ទ016 777 993និងលេខមួយខ្សែទៀត015 777 845បាទអរគុណឥឡូវនេះយើងបានរកឃើញហើយបាទសម្រាប់អតិថិជនដែលគាត់ឈ្នះរង្វាន់ម៉ូតូបាទ True Money ចាដាក់ស្រួលដកស្រួលចាផ្លាស់ផ្ញើភ្លាមឈ្នះភ្លាមបាទក៏សូមអរគុណដល់អតិថិជនទាំងអស់ដែលគ្រប់គ្រងនៃការដាក់ប្រាក់ក៏ដូចជាដកប្រាក់បាទជាមួយនឹងបាទ True Money ផងដែរសូមអរជូនពរទទួលបានសុខភាពល្អសំណាងល្អផងដែរ